សម្រាប់រឿងសេដ្ឋកិច្ចក្នុងស្រុកបន្ទាប់របស់យើងគឺកម្ពុជាកំពុងតែសិក្សាបង្កើតផ្សារបោះដុំមួយទៀតដើម្បីជំរុញផលិតផលខ្មែរយើងទៅកាន់ទីផ្សារអន្តរជាតិបាទបើយោងទៅតាមសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍កាលពីម្សិលមិញក្នុងកម្មវិធីទិវាមច្ឆជាតិបានគូបញ្ជាក់ថាកម្ពុជាកំពុងតែសិក្សាបង្កើតផ្សារបោះដុំថ្មីមួយទៀតនៅរាជធានីភ្នំពេញដើម្បីជំរុញការនាំចេញផលិតផលកសិកម្មរបស់ខ្លួនទៅកាន់ទីផ្សារអន្តរជាតិបាទដោយឲ្យលោកលោកស្រីដឹងស្រាប់រួចមកហើយថាផ្សារបោះដុំគឺនឹងដើរតួនាទីសំខាន់ក្នុងការស្តុកទុកនៅរាល់ទំនិញក៏ដូចជាផលិតផលកសិកម្មដែលកម្ពុជាផលិតបានដូច្នេះរាល់អ្នកទិញដុំនឹងរាយអាចមកធ្វើការជួបគ្នានៅទីផ្សារនេះដើម្បីអាចជួយយកទៅលក់បន្តឬក៏ធ្វើការនាំចេញផងដែរសម្រាប់លោកលឹមហេងដែលជាអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាលោកក៏បានថ្លែងផងដែរថាទីផ្សារនេះនឹងដើរតួនាទីសំខាន់សម្ដៅធ្វើយ៉ាងណាធ្វើការផ្គូផ្គងរវាងអ្នកលក់និងអ្នកទិញហើយក៏អាចធ្វើឲ្យរក្សាបាននៅនិរន្តរភាពទីផ្សារសម្រាប់ប្រជាកសិករយើងផងដែរបាទសម្រាប់ប្រជាកសិករមានន័យថារាល់ផលិតផលដែលប្រជាកសិករអាចផលិតបានគឺគាត់មានទីផ្សារដូច្នេះបញ្ហាតម្លៃនឹងអាចហាក់ដូចជាមិនមានចោតជាបញ្ហាទៀតនោះទេបាទត្រង់នេះក៏ខ្ញុំសូមបញ្ជាក់ផងដែរថាបើយោងទៅតាមរបាយការណ៍របស់ក្រសួងកសិកម្មកាលពីឆ្នាំ2023កន្លងទៅនេះគឺកម្ពុជាបានធ្វើការនាំចេញនៅផលិតផលកសិកម្មដែលមានរហូតទៅដល់9លានតោនបើគិតជាទឹកប្រាក់ប្រមាណជា75,000លានដុល្លារឯណោះបាទត្រង់នេះក៏ខ្ញុំសូមបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះនៅរាជធានីភ្នំពេញរបស់យើងគឺយើងបានដំណើរការនៅផ្សារបោះដុំមួយរួចទៅហើយហើយផែនការផ្សេងផ្សេងក៏រីករដ្ឋាភិបាលកម្ពុជាកំពុងតែចាត់ចែងរៀបចំបង្កើតនៅផ្សារបោះដុំនេះបន្ថែមទៀតផងដែរសម្ដៅធានាយ៉ាងណារក្សាបាននៅតម្លៃកសិផលរបស់ប្រជាកសិករក៏ដូចជារបស់ក្រុមហ៊ុនដែរធ្វើការវិនិយោគទៅលើវិស័យកសិកម្មនេះផងដែរបាទ